ន <named> ៅក្នុងសេចក្តីថ្លែងការណ៍លោកប្រធានាធិបតីអាមេរិកโจបៃដិនបានបញ្យល់ថាភេកាំងបានដាក់កំហិតលើរົດយន្តអាមេរិកនិងបណ្ដាប្រទេសផ្សេងទៀតនៅពេលចូលទៅចិនហើយអ្វីបានជារົດយន្តចិនអាចចូលមកក្នុងទីផ្សារអាមេរិកវិញដោយគ្មានការតាមដានហើយដូច្នេះហើយបានជាអាមេរិកសម្រេចចិត្តបើកអង្កេត បាទតាមលោកចូបៃដិនរដ្ឋយន្តបព្វកប្រជាកវិជាទំនើបមានភ្ជាប់បញ្ញតូរៈកមនីកុមឬក៏រដ្ឋយន្តអាកាសនីព្រមទាំងគ្រឿងបន្លាស់ផ្សេងទៀតដែលនាំមកពីចិនអាចប្រមូលទនន័យរសើបរសើបពាក់ព័ន្ធនឹងប្រជាពលរដ្ឋនិងរចនាសម្ព័ន្ធអាមេរិកឲ្យបញ្ជូនដោយត្រង់ផ្ទាល់ទៅដល់ប្រទេសចិនតែម្ដង ដូចនេះអាមេរិកចាំបាច់ត្រូវតែដឹងអោយប្រកាសអំពីហានិភ័យរបស់យានយន្តភ្ជាប់បណ្ដាញដ៏ទំនើបរបស់ជនទាំងអស់នោះថាកុំរៀបគំហែងសន្តិសុខជាតិអាមេរិកយ៉ាងណាពីព្រោះនៅពេលគេកាន់តែសិក្សាមើលរថយន្តអាកាសនីចិនពេលណាក្តីប្រួយបារម្ភរីកធំធាត់កាន់តែខ្លាំងពេលនោះ នេះបតាមប្រសាររបស់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដោយលំអិតទៀតថាការអង្គ ett សាធារណៈនឹងប AUX ធ្វើជាទូតទៅដើម្បីកំណត់ថាតាមបច្ចេកវិជាបំពាក់ក្នុងជាញយនសម្រាប់ចាប់ប្រមូលទំនិន័យឲ្យបញ្ជាយញ្ញនពីចំណាយបានយ៉ាងដូចបដិច្ចនិងមានវិធីនការចាំបាច់យ៉ាងណានៅពេលកំណត់ហានិភ័យបានទើបអាមេរិកសម្រាប់ជ្រើសរើសចំណាត់ការតាមក្រោយ ឥឡូវទីបសាយិនយុនចិនវិវត្តយ៉ាងលឿនរហ័សខាងនយមចិននិងកំពុងតែជ្រៀតចូលយ៉ាងខ្លាំងទៅតាំងទីនៅក្នុងបណ្ដាប្រទេសជាច្រើនรอบទាំងអឺរ៉ុបផងដូច្នេះអាមេរិកត្រូវតែរស់រានបញ្ចេញសកម្មភាពអังกฤษដែរសម្រាប់ជាការចាប់បាននេះការអังกฤษមានពាក្យពន់តែនឹងរត់យន្តអាកាសនីផលិតឡើងដោយក្រុមហ៊ុនយិនយុនចិនតែបន្ទាប់មកទៀតអាមេរិកនឹងពង្រីកការតាមដានសិក្សាដល់យិនយុនអាកាសនីគ្រប់ម៉ាដែលមានប្រើគ្រឿងផ្សំគ្រឿងម្លាស់ផលិតនៅចិនសម្រាប់ លោកប្រធានាធិបតីអាមេរិកាអង្គនេះគឺជាម ৎস ួបាយមួយទុបទល់នឹងឧស្សាហកម្មរថយន្តចិនដែលលូតលាស់ខ្លាំងដោយវិធីខ្សីខ្សែលើបន្ទាប់ពីจัดពិធីនការមួយខ្សែធំដើម្បីកម្អួយចិនទទួលទំនេន័យនិងបច្ចេកវិទ្យាអាមេរិកមកសេតវិទ្យាបានផ្ដាំយុទ្ធនាការទុបទល់នឹងការផ្ទេរទំនេន័យរសើបប្រសព ដោយចេញក្រឹត្យហាមឃាត់មិនអោយផ្ទេរព័រមីនបុគ្គលរបស់ពលរដ្ឋអាមេរិកជាទ្រងត្រីធំទៅកាន់ប្រទេសដែរមិនគួរទុកចិត្តដូចយ៉ាងចិនទេបច្ចុប្បន្ននេះការប្រមូលនិងប្រើប្រាស់ទិន្នន័យបុគ្គលកំពុងតែរីកធំធាត់ខ្លាំងណាស់ដោយសារតែភាពរីចចំណើននៃបច្ចេកវិទ្យាបញ្ញាសិប្បនិមិត្តព្រមទាំងរថយន្តអាកាសិនីឬក៏យានយន្តឆ្លាតដែលតែងតែមានបំពែកប្រដាប់តានតានចាប់ដំណើររបស់យើងឲ្យឧបករណ៍ទាំងនោះច្រើនតែធ្វើនៅក្នុងប្រទេសចិន